គឺមានរបស់ពិសេសម្យ៉ាងចង់ប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងរុស្សីនេះគឺគេហៅថារុស្សីខ្លួនហ្នឹងហើយហើយនៅក្នុងប្រអប់មួយហ្នឹងហើយអាចធ្វើជាបតោងបានតែមួយទេហើយដល់ពេលឡើងមកដល់លើវាភ្លុះឡើងពីរហ្នឹងហើយហើយស្រួលតែម្ដងព្រោះឯងខ្ញុំដាក់នៅក្នុងបតោងហើយស្រាប់តែម្ដងហ្នឹងហើយថ្ងៃនេះគឺមានរបស់ពិសេសម្យ៉ាងចង់ប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងរុស្សីនេះគឺគេហៅថារុស្សីខ្លួនហ្នឹងហើយហើយនៅក្នុងប្រអប់មួយហ្នឹងហើយអាចធ្វើជាបតោងបានតែមួយទេហើយដល់ពេលឡើងមកដល់លើវាភ្លុះឡើងពីរហ្នឹងហើយហើយស្រួលតែម្ដងព្រោះឯងខ្ញុំដាក់នៅក្នុងបតោងហើយស្រាប់តែម្ដងហ្នឹងហើយថ្ងៃនេះគឺមានរបស់ពិសេសម្យ៉ាងចង់ប្រាប់អ្នកទាំងអស់គ្នាតាក់ទងជាមួយនឹងរុស្សីនេះគឺគេហៅថារុស្សីខ្លួនហ្នឹងហើយហើយនៅក្នុងប្រអប់មួយហ្នឹងហើយអាចធ្វើជាបតោងបានតែមួយទេហើយដល់ពេលឡើងមកដល់លើវាភ្លុះឡើងពីរហ្នឹងហើយហើយស្រួលតែម្ដងព្រោះឯងខ្ញុំដាក់នៅក្នុងបតោងហើយស្រាប់តែម្ដងហ្នឹងហើយ